តោះគ្នាយើងណាខ្លះដែលរងចាំនៅរបស់ថ្មីអា Skywing នោះទេបាទ Skywing នេះគឺធ្វើការចេញមួយដែរយើងឃើញអត់ឃើញអត់គឺមួយនេះគឺបងមកប្រាប់អំពីថ្ងៃទីចេញរបស់ Skywing នេះតែម្ដងណាគ្នាបាទគឺពុតជាអ៊ីមខ្លាំងមែនទែនតែម្ដងគ្នាបាទហ្នឹងហើយហើយគ្នាកុំភ្លេចជួយ share ក៏ជួយ follow page បងកលើនេះមួយផងហើយក៏ជាពិសេសគឺកុំភ្លេចជួយ react like វីដេអូនេះផងគ្នាបាទហ្នឹងហើយហើយម្យ៉ាងទៀតគ្នាណាដែលចង់បុកពេជ្រ game Free Fire អីកុំភ្លេចនៅ website ណា Store គឺយើង website ណា Store គឺបុកពេជ្រលឿនរហ័សទាន់ចិត្តតែម្ដងហើយក៏ធានា100%គឺបានពេជ្រ100%ដល់គ្នាបាទហ្នឹងហើយ OK នៅក្នុងទូបងដែរគឺគ្នាយើងច្បាស់ជាបានដឹងហើយអំពី Skywing ហើយ Skywing គឺគេដាក់មកយើងចាប់នៅថ្ងៃទី1ខែ12នឹងតែម្ដងគ្នាយើងបាទប៉ុន្តែថ្ងៃទី1គឺគេដាក់ឲ្យអ្នកមានចាប់មុនគ្នាយើងយល់អត់អ្នកមានគឺមានថាអ្នកដែលប្រែមមានរបប8គឺគេបានលេងមុនយើងចាប់មុនយើងតែម្ដងប៉ុន្តែអ្នកដែលមានប្រែមត្រឹម level 6 7គឺគេដាក់ឲ្យយើងចាប់នៅថ្ងៃទី8គ្នាយើងថ្ងៃទី8ណាគ្នាយើងរងចាំចាប់ទាំងអស់គ្នាគឺថ្ងៃនេះជាថ្ងៃទី30ហើយអញ្ចឹងដល់ហើយគ្នាយើងបាទហ្នឹងហើយហើយទំនាក់នេះគឺបងធ្វើការផុសនៅលើនេះតែម្ដងហើយគ្នាយើងកុំភ្លេចជួយ follow page បងផងហើយក៏ជាពិសេសថ្ងៃនេះគឺបងមកនៅ2 event ទី1ទាក់ទងជាមួយនឹង Skywing ហើយ Skywing គឺគេដាក់ឲ្យយើងចាប់នៅថ្ងៃទី1នឹងឯងគឺយើងបាទថ្ងៃទី1សម្រាប់អ្នក RAM 8ហើយថ្ងៃទី8សម្រាប់អ្នក RAM ទូទៅពី RAM 1 RAM 2 RAM 3 RAM 4 RAM 5 RAM 6 RAM 7អញ្ចឹងទៅគ្នាយើងបាទគឺចាប់បានដូចគេដូចឯងដែរគ្នាយើងបាទហើយទី2ហ្នឹងគឺបងមួយជាមួយនឹងអឺ skin តករៀង skin តកឡាបយើងហ្នឹងហើយ skin តកឡាបហ្នឹងគឺជា skin សេរីចាស់វាមួយជាមួយដូចជា skin តកដូចជាសុំប្រហែលនេះយើងមើលសិនយើងឆែកមើលសិនមានដូចជាមាន3តកយើងតកទី1គឺមានដូចជា skin តកពឿផ្ទៃពឿទឹកប៊ិចយើងពឿទឹកប៊ិចយើងពឿទឹកប៊ិចហ្នឹងចង់និយាយថាអេមែនទែនសេរីចាស់ហើយអាសេរីថ្មីគេមានពឿលឿងជាមួយនឹងពឿស្អីពឿស្វាស្វាយគ្នាយើងបាទហ្នឹងហើយគេទម្លាក់មកខែ12នឹងដែរប៉ុន្តែបងអត់ទាន់បានដឹងអំពីចង់និយាយថាពីថ្ងៃទីដែលគេចេញអញ្ចឹងណាដោយសារតែគេតាមប្រាប់ចឹងទៅគ្នាយើងបាទហ្នឹងហើយហើយវីដេអូបងមកតែរឿងឯងយើងចាំជួបក្នុងតក្រោយចឹងទៅគ្នាបាទគឺយើងណាចាំបាននៅតកកនេះគឺគេចេញឲ្យខែ12នឹងឯងប៉ុន្តែបងក៏អត់ទាន់ដឹងទីច្បាស់ដែរគ្នាយើងបាទហ្នឹងហើយហើយគ្នាយើងណាដែលចង់បាននៅ Skywing គឺគេទម្លាក់ឲ្យយើងចាប់នៅថ្ងៃទី1នឹងឯងប៉ុន្តែគេទម្លាក់យើងចាប់តែអ្នកដែលមាន5 8ចឹងទេប៉ុន្តែបើអ្នកដែលមាន5 1 2 3 5 1 7ហ្នឹងគឺចាប់នៅថ្ងៃទី8ទាំងអស់គ្នាបងដែររួមទាំងបងផងដែរគ្នាយើងបាទហ្នឹងហើយហើយវីដេអូបងមានតែប៉ុណ្្នឹងឯងចាំជួបគ្នាវីដេអូក្រោយគ្នាយើងបាទ bye bye.